បានសូមអរគុណលោកគ្រូជ័យធនបានដែលលោកគ្រូកំងឈុតជំនឿមួយទៀតហើយបានផ្លាស់ទីនទឹកបើកលាស់និងមាសសុទ្ធបានអញ្ចឹងតោះពុកម៉ែបងប្អូនចូលតាមដានទេសនាទាំងអស់គ្នានេះគឺជាជំនឿត្បូងរបស់លោកគ្រូដែលគាត់ឲ្យឌីហ្សាញជាគ្រុឌបានលោកគ្រូតាមរយជាងដែលគាត់មានទំនុកចិត្តបានព្រោះជាងខ្លះជាងមុនលោកគ្រូថាអូទឹកអត់សូវពេញទេបានដល់បានបងប្អូនគឺដាក់យើងដាក់ទឹកពេញបាទយើងមានថ្លឹងទម្ងន់ត្រឹមត្រូវតបឲ្យយើងវាស់ទឹកត្រឹមត្រូវពុកម៉ែបងប្អូនណាបានអញ្ចឹងយើងធ្វើការងារច្បាស់លាស់ជាមួយពុកម៉ែបងប្អូនបានប្រស៊ីពុកម៉ែបងប្អូនគឺខ្ញុំចាំពាក្យម្ដាយខ្ញុំថារស់ស៊ីគឺយើងទុកទៅកំពុងនៅកុំរស់ស៊ីអីដោយស៊ីញើសឈាមគេពីព្រោះគេយកលុយមកធ្វើទឹកយើងពេញហើយគិតលុយគេទឹកពេញហើយលែងស៊ីទឹកគេទៀតបាទអានឹងអត់ត្រឹមត្រូវទេពុកម៉ែបងប្អូនណាបាទអញ្ចឹងពុកម៉ែបងប្អូនដែលគាត់ស្រឡាញ់បាទជាមាសបាទមានត្បូងបាទដូចលោកគ្រូចង់យកមកធ្វើជាចិញ្ចៀនបាទស្រស់ស្អាតគឺពុកម៉ែបងប្អូនអាចអញ្ជើញមកយកបានបាទយើងកំងម៉ូតបានហើយអរគុណសម្រាប់លោកគ្រូកំងហើយកំងទៀតបាទអរគុណមែនតើលោកគ្រូជ័យធនបាទអរគុណចំបាជាងចម្លាក់ប្រមាណនេះក៏សូមអរគុណសូមជម្រាបលាបាទ